chiếp xua lớp ôn quật thì nó cô bà tê cho bà chăm nữ sát bạc khăn riêng hai thà bạc khăn đó không bạc khăn từ bạc khăn bông xoài bạc sát thật nó có nông phùm ấy khung ấy sọc ấy mà ជាគូសានិស្ថិតនៅភូមិតាសែងឃុំរណសេស្រុកសង្គមថ្មីខេត្តព្រះវិហារបាទប្រាសាទនេះវាបើគិតទៅវានៅជានៅក្នុងមុំ3វាជាប់សៀមរាបកំពង់ធំព្រះវិហារវាបើសៀមរាបស្ថិតជាប់ឃុំខ្វៅស្រុកជីក្រែងខេត្តសៀមរាបកំពង់ធំជាប់នៅក្នុងឃុំសក្រៀមស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំ អានេះទឹកប្រាសាទប្រខ័ណ្ឌនេះគឺស្ថិតនៅទឹកដីឃុំរណសេស្រុកសង្គមថ្មីខេត្តព្រះវិហារបាទប្រាសាទនេះបាទមានភាពដាក់ខណៈដូចជាមុំ3នៅក្នុងប្រសិមរៀបកំពង់ធំសៀមរាបបាទបងឯងពូបើតាមដឹងមកមានផ្លូវកាត់ពីសៀមរាបខាងផ្លូវហាយវេបាទជិះមិនទីប៉លពីក្រុងគោមកបាទតែផ្លូវហាយវេនេះគឺអត់ទាន់ធ្វើណាបង កម្រងលឺតាំងពីយូរណាស់ហើយប៉ុន្តែកម្រងតាំងមុនកោះគេទេប៉ុន្តែឃើញតែធ្វើកម្រងមុនកោះគេដែរឯកឧត្តមខេងសមេតកាត់កម្រងពីដើមកម្រងតាំងមកធ្វើពីកោះគេបឹងមីលាមកប្រាសាទប្រខ័ណ្ឌនេះដែរពីកោមកប៉ុន្តែដូចជាស្ងាត់ជិត 5-10 ឆ្នាំអានោះកម្រងផ្លូវណាបងកម្រងផ្លូវតើវានិយាយពីកម្រងជួសជុលប្រាសាទនេះយើងមានមូលនិធិឬក៏ជំនួយបរទេសឬក៏រដ្ឋាភិបាលក៏មានកម្រងនឹងជួសជុល ប្រាសាទនេះអត់បងបាទអានឹងតាមដូចជាស្ដីដូចខ្ញុំជាមន្ត្រីនៅទីនេះក៏អាការងារដូចជាការជួសជុលជាការងារបោះថ្នាក់ជាតិខ្ញុំក៏អត់សូវដឹងទេអត់សូវដឹងបងតួនាទីមើលភ្ញៀវណាភ្ញៀវមើលលីសបាទទេសចរនឹងទេសចរបើឲ្យខ្ញុំដឹងពីការងារថ្នាក់ដឹកនាំកំពុងដើម្បីជួសជុលប្រាសាទជាលក្ខណៈទ្រង់ទីធំគឺខ្ញុំអត់ដឹងទេអនុការងាររបស់ថ្នាក់ជាតិបាទបាទអញ្ចឹងលោកប្អូនស្រុកកណាតកើតទីនៅនឹងឯងបាទនឹងខ្ញុំនៅ
បាទបាទទៅធ្វើការនៅស្រុកគេណាបាទបាទខ្ញុំនៅការឡៃខេតដែលបន្សំមេមកនៅបាទដើមនេះបាទអញ្ចឹងយើងប្រចាំនៅច្រកនេះយើងហៅទី1ឬទី2បងអឺច្រកចូលនេះណាច្រកនេះច្រកទីបើនិយាយទៅទី1ទី1ណាប៉ុន្តែអ្នកសិក្សាខ្លះថាគូបរៈនេះគឺគូបរៈទី2វិញទេព្រោះពីដើមយើងធ្វើពីក្នុងមុនបើយើងក្មេងសម័យជំនាន់ក្រោយនេះយើងថាអានេះជាទី1ទេខ្លងទ្វារទី1ទី1ធម្មតាយើងមកដល់មុនគេយើងថាទី1ណាបាទហ្នឹងហើយការសិក្សាការសាវជាវដែលគេនិយាយគឺគេថាពីដើមយើងធ្វើពីក្នុងមុននេះគេមិនដែលថាមានត្រូវហើយត្រូវហើយស្បីនៅព្រះវិហារក៏គេរាប់ពីក្នុងមកក្រៅដែរបាទបាទអញ្ចឹងជាចង់បញ្ចប់បងលោកប្អូនមានអីសំណុំពរដល់ភ្ញៀវជាតិនិងអន្តរជាតិមិនខ្លះដើម្បីឲ្យកុំឲ្យស្ងាត់ឲ្យមកទស្សនាប្រាសាទដូនតាយើងមានអីសំណុំពរអរគុណបងបាទក្នុងនាមខ្ញុំជានគរបាលទេសចរដែលប្រចាំនៅគោដៅប្រាសាទរខាន់ក៏មានអីទៅមានសំណុំពរឲ្យបងបងដូចជាអ្នកមកទស្សនាឬមួយក៏ទួធួធំធំដែលគាត់មកបានមកឃើញប្រាសាទរខាន់កំពង់ស្វាយដែលជាប្រាសាទបើគិតទៅវាជាទីក្រុងមួយដ៏ធំមួយដែរនៅក្នុងដូចដែលថានៅបន្ទប់ពីអង្គរវត្តណាក៏សំណូមពរទួធំធំគាត់ចូលបានចូលមកជួយផ្សព្វផ្សាយដើម្បីជាគេមកដកខ្មែរដែលប្រាសាទកំរដូចជាកំរក្រខ្សាត់ដែលអស្ក្រខ្ជាវឲ្យគាត់នៅឆ្ងាយចង់កាត់មាត់យកណាបងកាត់មាត់យកឲ្យគាត់នាំភ្ញៀវដាក់ទូដាក់កាលវិភាគដាក់ឲ្យមកមើលប្រាសាទនេះឲ្យបានច្រើនផងដែរបាទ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 ដើម្បីឲ្យទៅថាប្រជាជនយើងមានការងារធ្វើមានប្រាក់ចំណូលណាបងកណ្ដាលតែមានភៀវទៅមានប្រជាជនគាត់មកលក់ដូរទឹកសុទ្ធទឹកអីដល់រងថ្ងៃអត់មានភៀវទៅប្រជាជនក៏ធានមកលក់ដូរដែរព្រោះមកលក់ដូរមិនខាតទឹកកកលក់ទឹកសុទ្ធខាតទឹកកកតាមដឹងយើងព្រះវិហារយើងពឹងលើផ្នែកកសិកម្មណាបងព្រោះយើងបានផ្នែកទេសចរមួយទៀតកាន់តែល្អបាទវាកាន់តែប្រសើរឡើងណាបងណាអរគុណច្រើនណាបងបានចំណាយពេលបាទអរគុណបាទ